Adobe Creative Cloud មួយឆ្នាំត្រឹមតែ$40 full license អត់មាន crack ទេទោះបីជាខ្ញុំជប់ប្រើ Premiere Pro ក៏ដោយប៉ុន្តែ After Effects Photoshop Lightroom ខ្ញុំនៅប្រើធម្មតាខ្ញុំក៏សម្រេចចិត្តថាជប់ប្រើ crack ពីឥឡូវទៅតែប៉ុន្តែមិនមែនពីឥឡូវខ្ញុំប្រើ license 2ឆ្នាំហើយអញ្ចឹងថ្ងៃនេះខ្ញុំនឹងនិយាយពីគុណសម្បត្តិពេលដែលយើងប្រើប្រាស់ full license អ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់ថាហេតុអីបានខ្ញុំនិយាយថាមួយឆ្នាំខ្ញុំបង់ត្រឹមតែ$40តែក្នុង website SIN វារៀងថ្លៃជាងហ្នឹងអញ្ចឹងទៅអូខេអញ្ចឹងខ្ញុំនឹងប្រាប់តិចនិចទិញ software Adobe ហ្នឹងនៅក្នុងតម្លៃមួយដែលវាថោកធូរថ្លៃមិនថោកទេទស្សនាដល់ចប់អូខេខ្ញុំនឹងលើកយកគុណសម្បត្តិមួយខ្ញុំមកនិយាយហេតុអ្វីដែលយើងត្រូវប្រើ software license នៅពេលដែល Adobe update អីមួយនិយាយទៅគឺ Adobe Picture ហ្នឹងគឺអាសា update មែនតើទាំង Photoshop ក្តីទាំង After Effects ក្តី Lightroom ក្តីឬក៏ whatever thing និយាយទៅនៅក្នុង Adobe Creative Cloud ហ្នឹងវាអាសា update ច្រើនជាងគេអញ្ចឹងនៅពេលដែលយើងបាន update ភ្លាមផ្ទាល់ហើយដោយសារយើងប្រើ license គឺ feature ដែលមួយចំនួនដែល Adobe release ហ្នឹងគឺយើងអាចប្រើមុនគេបានពេលដែលយើងប្រើ crack ខ្ញុំទទួលស្គាល់តែពេលខ្លះ crack វាអត់មាន error អីទេយើងប្រើ smooth ធម្មតាបានប៉ុន្តែពេលដែលយើងប្រើ function មួយចំនួនគឺវារៀង crash ហើយណាមួយដឹងហើយអ្នកនរគ្នាពេលដែលយើងប្រើ crack គឺ software មួយហ្នឹងគឺមិនបានគ្រប់គ្រងដោយ Adobe ទេគឺវាគ្រប់គ្រងដោយអ្នកដែល crack software ហ្នឹងអញ្ចឹងគេអាចប្រម៉ូទទិន្នន័យពីកុំព្យូទ័រយើងបានហ្នឹងហើយអញ្ចឹងខ្ញុំ recommend អ្នកនរគ្នាឲ្យប្រើ license ហើយឥឡូវ Adobe មាន Firefly អញ្ចឹងយើងអាចប្រើ AI បាននិយាយដោយសេរីហ្មងគឺយើងមិនបាច់ខ្វល់ខ្វាយពីរឿងទីជាប់ crack ទីជាប់អីឬក៏ចុចស្រួលវា load trial 7ថ្ងៃវាខ្លះវាធុញដែរទោះបីយើងប្រើបានមែនប៉ុន្តែពេលខ្លះយើងធុញយល់អត់ហ្នឹងហើយមួយទៀតអ្នកនរគ្នា software crack និយាយនឹង install ទេអ្នកនរគ្នាដូចជា Adobe 2024អញ្ចឹងនៅក្នុង M1 និង M2 ហ្នឹងយើងពិបាក install បន្តិចគឺវារៀងពិបាក support តើ raw version ដែលត្រូវវាបានយើង install បានអញ្ចឹង crack វាជាបញ្ហាមួយចុះបើសិនជាអ្នកទាំងអស់គ្នាមិនបាច់ចាំ copy path terminal អីចុះឡើងឬក៏ត្រូវវាយ CMD អី copy ចុះ copy ឡើងយើងគ្រាន់តែបង់លុយធម្មតាហើយយើងប្រើ software SIN ទៅវាមិនល្អជាងមែនទេនៅពេលដែលខ្ញុំសម្រេចចិត្តបង់លុយ full license ណាដំបូងខ្ញុំគិតថាអូយខ្សែទៅវាពេលខ្លះថ្លៃពេលខ្លះយើងគិតថាវាថ្លៃប៉ុន្តែយើងអត់គិតវិញថាពេលដែលយើងប្រើវាឲ្យវាអស់ពីសមត្ថភាពមានន័យថាយើងអាចប្រើប្រាស់ app បានច្រើនមែនទែនបើក្រៅពី Photoshop After Effects ដែលខ្ញុំប្រើហ្នឹងគឺខ្ញុំប្រើបានច្រើន Lightroom Adobe Audition ដែលខ្ញុំកំពុង record សលេងនៅខាងក្រោយនេះនិយាយ software វាច្រើនមែនទែនអញ្ចឹងយើងបានទាញបានផលប្រយោជន៍វាច្រើនមែនទែនពេលខ្លះយើងថតតាមមកបញ្ចេញអញ្ចឹងទៅយើងអាច cover តម្លៃនឹងអស់ហើយ right អញ្ចឹងវីដេអូមួយនេះខ្ញុំមិនមែនបាន sponsor មកពីគាត់ទេប៉ុន្តែដោយសារតែខ្ញុំប្រើ service របស់គាត់យូរហើយអញ្ចឹងខ្ញុំ satisfy មែនទែនខ្ញុំពេញចិត្តនឹងសេវាកម្មរបស់គាត់ខ្ញុំចង់មកចែករំលែកដល់អ្នកនរគ្នាឲ្យអ្នកនរគ្នាទទួលបាន license ដែលមានតម្លៃមួយថោកអញ្ចឹងខ្ញុំប្រើជីវិត digital អញ្ចឹងគាត់មាន account ច្រើនមែនទែនអ្នកនរគ្នាចង់ប្រើ share account អញ្ចឹងទៅឬក៏ប្រើអីក៏បានដែរអាចចូលទៅ website របស់គាត់បានខ្ញុំនឹងតម្លាក់ link ក្នុង comment របស់ខ្ញុំអញ្ចឹងថ្ងៃនេះខ្ញុំប្រើសេវាកម្មរបស់គាត់ share account យើងអាច share account ជាមួយនឹងភ្ញៀវរបស់គាត់មួយទៀតហ្នឹងទៅមិនមែនមានន័យថាយើងប្រើ share account ហ្នឹងគឺ email គ្រប់កន្លែងទេshare account ហ្នឹងគឺគាត់ឲ្យតែ2នាក់ទេកាន់អញ្ចឹងនៅក្នុងមួយ email គឺយើងអាច access ចូល device បាន2អញ្ចឹងពេលដែលខ្ញុំប្រើប្រាស់គឺយើងប្រើប្រាស់បានធម្មតាទាំងកុំព្យូទ័រទាំង laptop របស់ខ្ញុំឬក៏កុំព្យូទ័រនៅកន្លែងធ្វើការឬក៏ whatever thing នៅពេលដែលយើង sign in ចូលគឺយើងប្រើបានធម្មតាហើយរឿងដែលល្អហ្នឹងគឺ email ជាមួយនឹង password គឺអត់បែកធ្លាយទេគ្រាន់តែយើងប្រើប្រាស់ email របស់គាត់ចឹងទៅនិយាយទៅសេវាកម្មរបស់គាត់ច្រើនមែនតើបើសិនអ្នកនរគ្នាចូលចិត្តចាយលុយដូចខ្ញុំអញ្ចឹងខ្ញុំ subscribe ច្រើនហ្នឹងហើយមាន motion array ឬក៏ផ្សេងៗចឹងទៅ whatever ទេខ្ញុំ share ពេកអញ្ចឹងជាជាងខ្ញុំបង់លុយពេញខ្ញុំប្រើ share account ដើម្បីចំណេញហើយខ្ញុំលើកទឹកចិត្តអ្នកទាំងអស់គ្នាឲ្យប្រើ license software ទៅទីមួយវាស្រួលហើយវាមានការរំខានពីការ hack ឬក៏ចូលទៅលួចទិន្នន័យអ្នកទាំងអស់គ្នាទេអញ្ចឹងគឺ fully ស្របច្បាប់ហ្មងទោះបី share account ក៏ដោយអូខេរឿងដែលខ្ញុំចង់ចែករំលែកដល់អ្នកនរគ្នាគឺមានតែប៉ុណ្្នឹងទេចាំខ្ញុំ share រឿងថ្មីៗនៅពេលក្រោយទៀតជួបគ្នានៅវីដេអូក្រោយ